الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بوم إسلام تنقشتي سرلان جوجين بجارنا نبرسح ربه نبي محمد صلى الله عليه وسلم موي دلوق بان من برسحتها القيسو من دنا نفسه وعمل لما بعد الموت والعاجز من أتبع نفسه هوى وتمنى على الله هذه بجأنا كنون كتاب الترمذي وابن ماجه والإمام الأحمد أتني رب رسول الله صلى الله عليه وسلم برسحني كم ينيتها نأدى شلات نأدى من أكال كبكران គឺជាអ្នកដែលចេះថែរក្សាខ្លួនប្រាណរបស់គាត់នៅលើទុនយ៉ានេះហើយគាត់ធ្វើទង្វើសម្រាប់ក្រោយពីស្លាប់ដោយឡែកមនុស្សដែលបោះបង់កតបកិច្ចរបស់ខ្លួនគឺជាបុគ្គលដែលបណ្ដែតបណ្ដោយខ្លួនទៅតាមហាវ៉ានៅសូររបស់ខ្លួនហើយសង្ឃឹមផលបុណ្យពីអល់ឡោះស៊ុបហានវតាឡា ជានៅក្នុងនៃប្រសាសន៍របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដ៏ខ្លីនេះគឺមានអត្ថន័យគ្រប់គ្រាន់សម្រាប់គ្រប់ដណ្ដប់រវាងអ្នកដែលឆ្លាតចេះការពារខ្លួនរបស់ពួកគេតាំងពីនៅទុនយ៉ាហើយគេសម្លឹងមើលទៅថ្ងៃអាខិរ៉ាត់មានន័យថាគេរៀបចំខ្លួនអ្វីដែលជាកាតព្វកិច្ចរបស់គេគេប្រឹងធ្វើព្រោះគេសង្ឃឹមថាគេនឹងបានជោគជ័យនៅថ្ងៃកិយាមាត់នៅថ្ងៃអាខិរ៉ាត់ នេះគឺជាអ្នកដែលឆ្លាតនៅក្នុងប្រសាសន៍របស់នប៊ីយើងមូហាំមាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសឡាមដោយឡែកមនុស្សដែលអសមត្ថភាពឬក៏មនុស្សដែលបោះបង់កតព្វកិច្ចចោលនោះគឺជាអ្នកដែលតែងតែបណ្ដែតបណ្ដោយខ្លួនរបស់ខ្លួនទៅតាមហាវ៉ានៅសូទៅតាមចំណងចំណូលចិត្តទៅតាមការងារឌុនយ៉ាអូសទាញទៅខាងណាគឺបណ្ដោយខ្លួនទៅនឹងក៏ប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងទេគេមានបំណងប្រាថ្នាចង់បានផលពីអល់ឡោះជាម្ចា
បណ្ដែតបណ្ដោយខ្លួននឹងអត់ធ្វើនៅអ្វីដែលជាកតាបកិច្ចរបស់ខ្លួនទេអញ្ចឹងពីសមាសភាពនេះគឺនបីយើងឲ្យនិយមនៃខុសគ្នាណារវាងអ្នកដែលចង់បានពិតប្រកបតាគេត្រូវធ្វើអ្វីហើយរវាងអ្នកដែលតែងតែគិតសមើសម័យចង់បានល្អប៉ុន្តែទន្ទឹមនៅក្នុងខ្លួនមិនបានធ្វើល្អទេនោះសួរថាវាសនារបស់គាត់បានល្អដូចអ្នកទី1ដែរទេចម្លើយគឺគ្មានទេគឺមិនអាចដូចទេដូច្នេះសម្រាប់អ្នកដែលមានជំនឿ គឺជាអ្នកដែលមិនត្រូវបណ្ដែតបណ្ដោយពេលវេលានៅលុនយ៉ាដល់ក្រោយនេះហើយបែរទៅជាចង់បានផលល្អពីអល់ឡោះជាម្ចាស់គឺមិនបានទេគឺត្រូវតែប្រឹងប្រែងគ្រប់វិនាទីទាំងអស់របស់អ្នកមានជំនឿនេះគឺមានសារៈសំខាន់ណាស់ដែលមនុស្សមិនត្រូវបណ្ដែតបណ្ដោយទេយើងឃើញជាក់ស្ដែងហើយថាមនុស្សដែលទទួលមរណភាពអ្នកដែលត្រូវស្លាប់ដល់អាយុនោះមិនមែនសិតតែជាមនុស្សចាស់ទេហើយគ្មានពេលវេលា ដែលអាចថាតល់តែអាយុប៉ុណ្ណេះបានអាចស្លាប់ឬក៏វាតល់តែមានជំងឺបានស្លាប់គឺមិនដូច្នេះទេហើយដែលជាពិសេសអាខិរហ្សាម៉ាននេះយើងឃើញជាក់ស្ដែងទាំងអស់គ្នាគឺស្លាប់លឿនណាស់ស្លាប់ដែលមិនអាចអ្នកណាមួយព្រៀងទុកបានទេណាអញ្ចឹងអាយ៉លរបស់យើងម្នាក់ម្នាក់នេះគឺវាមានពេលកំណត់មួយដែលយើងមិនអាចដឹងហើយវាត្រូវតែដល់ពេលនោះមុននឹងក្រោយតែប៉ុណ្ណោះឯងដូច្នេះដើម្បីកុំឲ្យពេលវេលាដើរទៅមុខ ហើយយើងបែរទៅជាមិនបានធ្វើអំពើល្អដើម្បីត្រៀមខ្លួនសម្រាប់ថ្ងៃកិយាម៉ាទីនោះគឺត្រូវតែប្រឹងប្រែងឲ្យអស់លទ្ធភាពតាមអ្វីដែលយើងអាចធ្វើទៅបានអ្វីដែលជាកាតព្វកិច្ចត្រូវតែបំពេញមុនហើយចាំគិតរឿងបន្តបន្សំជាក្រោយបើមិនដូច្នោះទេពេលវេលាទៅមុខហើយយើងបែរទៅជាខាតបង់ពេលវេលាមិនខានទេដូចអ្វីដែលអ៊ីប្នុអ៊ុមាត់គាត់បាននិយាយថា وإذا أصبحت فلا تنتظر المساء وخذ من صحتك لمرضك وحياتك لموتك មានន័យថាពេលណាដែលអ្នកអល់ឡោះទុកជីវិតឲ្យអ្នកដល់ពេលល្ងាចអ្នកកុំចាំពេលសុបុះចាំពេលព្រលឹមឡើងចាំធ្វើអ៊ីបាដាតកុំអស់អ្វីដែលជាពេលវេលាសម្រាប់ពេលល្ងាចដែលអ្នកឯងមកដល់ត្រូវតែធ្វើហើយប្រសិនបើអ្នកអល់ឡោះទុកជីវិតឲ្យអ្នកដល់ពេលព្រលឹម
ចូលអ្នកគម្រងចាំពេលល្ងាចចាំធ្វើគឺធ្វើកតបកិច្ចរបស់ខ្លួនដែរពេលដែលអល់ឡោះដាក់មនុស្សហើយហើយគាត់បានបន្តទៀតថាចូលអ្នកទាញយកពេលដែលអ្នកនៅសុខភាពល្អសម្រាប់ពេលត្រៀមខ្លួនសម្រាប់ពេលឈឺដែលមិនអាចធ្វើអីកើតលំបាកក្នុងការធ្វើដូចគ្នាដែរសូមអ្នកទាញយកផលចំណេញនៅពេលដែលអ្នកនៅមានជីវិតមុនពេលសេចក្តីស្លាប់មកដល់ អញ្ចឹងអត្តន័យរបស់អ៊ីបនុអ៊ុមារគាត់បាននិយាយនេះគឺមនុស្សត្រូវតែទាញយកផលចំណេញគ្រប់ពេលវេលាដែលជាកតបកិច្ចរបស់ខ្លួនពេលដែលសុខភាពល្អនេះគឺសំខាន់ណាស់ហើយពេលដែលនៅមានជីវិតនេះក៏សំខាន់ណាស់ដែរកុំចាំពេលឈឺស្ដាយក្រោយពេលដែលស្លាប់ទៅហើយតើនរណាជួយយើងបានប្រសិនបើយើងមិនជួយដល់ខ្លួនឯងអញ្ចឹងទាំងអស់នេះការណែនាំទាំងអស់នេះរបស់ច្បាប់គឺដើម្បីឲ្យបុគ្គលនោះគឺស្ថិតនៅក្នុងប្រការល្អ ហើយទទួលបានផលល្អពីអល់ឡោះស៊ុបហានវ៉ាតាឡាតែប៉ុណ្ណឹងឯងដូច្នេះយើងសរុបសេចក្តីមកវិញថាអ្វីដែលវាគ្មានន័យសម្រាប់យើងនៅទិនានេះកុំយកវាមកដាក់នៅក្នុងខ្លួនយើងត្រូវប្រឹងប្រែងតិចច្រើនធ្វើអ្វីដែលមានប្រយោជន៍មានន័យថាអ្វីដែលជាលក្ខណៈច្បាប់ទាំងពាក្យសម្ដីទាំងកាយវិការទាំងការគិតអ្វីដែលជាលក្ខណៈច្បាប់យើងយកមកដាក់នៅក្នុងខ្លួនព្រោះវាមានប្រយោជន៍តែផ្ទុយទៅវិញប្រសិនបើយើង ការងារទុនយ៉ាខ្លះដែលវាអត់ប្រយោជន៍ផ្ដល់ឲ្យយើងទេនោះសូមកុំយកវាមកឲ្យបញ្ចូលនៅក្នុងអារម្មណ៍របស់យើងព្រោះវានាំឲ្យយើងនឹងគឺអាចវាអូសទាញយើងទៅរកផ្លូវអាក្រក់ដែលឃ្លាតឆ្ងាយពីភាពពិតដែលអល់ឡោះជាម្ចាស់ចង់បានដោយអ្វីដែលនប៊ីយើងមូហាម៉ាត់សុលឡាមបានណែនាំថាមិនហ៊ុស្នីអ៊ីស្លាមិលមរអ៊ីតារគូហ៊ូម៉ាឡាយ៉ានីមានន័យថាក្នុងចំណោមលក្ខណៈល្អរបស់អ៊ីស្លាម របស់អ៊ីស្លាមរបស់បុគ្គលណាម្នាក់នោះគឺគេគួរតែបោះបង់នៅអ្វីដែលគ្មានន័យសម្រាប់គេអញ្ចឹងមានន័យថាដើម្បីឲ្យអ្វីដែលយើងចង់បានល្អនោះយើងធ្វើតែអំពើល្អហើយបោះបង់នៅប្រការណាដែលវាអត់មានន័យទាំងពាក្យសម្ដីទាំងកាយវិការទាំងការគិតបុគ្គលខ្លះគឺយកការពាក្យសម្ដីដែលអត់ប្រយោជន៍ការគិតដែលអត់ប្រយោជន៍ទង្វើដែលអត់ប្រយោជន៍នេះមកដាក់នៅក្នុងខ្លួនច្រើនជាងអ្វីដែលជាកតបកិច្ច អញ្ចឹងវាធ្វើឲ្យគាត់ភ្លេចកតបកិច្ចរបស់គាត់បែរទៅជាប្រឹងប្រែងធ្វើតែអបការដែរមិនមែនជាកតបកិច្ចហើយវាអត់មានន័យសម្រាប់គាត់ទេអត់មានន័យសម្រាប់គាត់ទេដូច្នេះយើងសង្កេតឃើញថានៅអាគិរហ្សាម៉ាននេះគឺការធ្វេសប្រហែសអំពីពេលវេលានេះគឺច្រើនណាស់សម្រាប់អ្នកអ៊ីស្លាមរបស់យើងដូច្នេះសូមឲ្យពួកមួយអ៊ីស្លាមទាំងអស់រំលឹកសម្រាប់ទាំងអស់គ្នាគឺយើងទាញអារម្មណ៍របស់យើងហើយមកគិតអំពីសេចក្តីស្លាប់នៅខាងមុខដ
ើសន្សំផលប៉ះឡាទោះបីតិចក្តីច្រើនក្តីយើងប្រឹងសន្សំព្រោះបើមិនដូច្នោះទេដល់ថ្ងៃក្រោយគឺជាថ្ងៃដែលយើងមិនអាចមានអ្វីសម្រាប់ទូទាត់ទៅនឹងផលបាបកម្មដែលខ្លួនបានសាងនៅលើดุนยานี้ជាដាច់ខាតហាសវ៉ាសលនប៊ីជីណាមូហាំម៉ាឌីវ៉ាឡាអាលីវ៉ាសហ្វីជម៉ៃនអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ